សួស្តីបងប្អូនអ្នកគ្នាបាទស្វាគមន៍មកកាន់ Channel Team Dr. KA ត្រឡប់វិញជាមួយនឹងវីដេអូថ្មីបាទចំណុចវីដេអូនេះគឺខ្ញុំធ្វើការនិយាយតាក់ទងជាមួយនឹងការទស្សនារឿងបាទថ្មីថ្មីជារៀងរាល់ថ្ងៃផងដែរសម្រាប់សិភារ៉ាស្វិនរីយើងដែលចូលចិត្តតាមដានទស្សនានៅខ្សែភាពយន្តបាទអញ្ចឹងមុននឹងចូលដល់វីដេអូបងប្អូនអ្នកគ្នាមកថ្មីអត់មិនចុច Subscribe នៅ Channel Team Dr. KA បាទចុច Subscribe អ្នកមួយម៉ាត់ដាក់រូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃដែលខ្ញុំបាននឹងផុសជាបន្តបន្ទាប់ផងដែរបាទធីមប្រកាសចំណេះដឹងនិងការកំសាន្តបាទអញ្ចឹងគឺបងប្អូនអ្នកគ្នាដែលចូលចិត្តតាមដានទស្សនាក៏ដូចជាសភាពបរិសុទ្ធសភាពនារីយើងដែលចូលចិត្តតាមដានទស្សនានៃខ្សែភាពយន្តបាទនៅលើ website បាទខ្មែរកំសាន្តបាទ donate គឺចេញបាទខ្សែភាពយន្តថ្មីថ្មីទៀតហើយបាទបងស្រាប់ទៅដល់សភាពរស់ស្វិនរីយើងដែលចូលចិត្តតាមដានទស្សនានៃខ្សែភាពយន្តបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចូលមកបាទតាមទម្រង់នេះគឺជាបាទទម្រង់ទូរស័ព្ទដែលខ្ញុំបានបង្ហាញបងប្អូនបាទគឺបងប្អូនចុចចូលមកគឺឃើញទម្រង់បែបនេះតែម្ដងបាទនៅលើទូរស័ព្ទដៃបាទអញ្ចឹងបងប្អូននឹងឃើញមានដាក់ថាខ្មែរកំសាន្ត donate បាទអញ្ចឹងបងប្អូនមានឃើញហូបមានឃើញខ្មែរថៃបាទកូរ៉េឥណ្ឌានិង Chinese បាទអញ្ចឹងបងប្អូនឃើញនៅបាទនេះគឺសិក្សាតែជារឿងថ្មីថ្មីបាទគឺចេញជារៀងរាល់ថ្ងៃបាទសម្រាប់បងប្អូនដល់គ្នាដែលមើលរឿងបាទនៅលើ Facebook ក៏ដូចជានៅលើ YouTube ដាច់ភាគបងប្អូនអាចចូលមកមើលនៅបាទ website ខ្មែរកំសាន្ត .net បាទបាទអញ្ចឹងគឺខ្ញុំតែងតែបង្ហាញវីដេអូបាទតើតូនជំនាញការទស្សនាបាទខ្សែភាពយន្តថ្មីថ្មីបាទមើលកម្មវិធីដាច់ភាគបាទមើល HD បាទសំឡេងច្បាស់ល្អបាទគឺបង្ហាញបងប្អូនច្រើនមែនទែនបាទអញ្ចឹងបាទបងប្អូនអាចចូលមកគឺអត់ជាបញ្ហានោះទេគឺមានខ្សែភាពយន្តរាប់រយរាប់ម៉ឺនរាប់រយរឿងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាដែលចូលចិត្តតាមដានទស្សនាបាទនៅខ្សែភាពយន្តទាំងអស់ហ្នឹងបងប្អូនអាចចូលមកមើលបាទនៅលើ website ដែលខ្ញុំបានដាក់បង្ហាញបងប្អូននេះចឹងបាទបងប្អូនគ្រាន់តែ search ពាក្យបាទខ្មែរកំសាន្ត .net ហ្នឹងមកបងប្អូននឹងទទួលបាននៅខ្សែភាពយន្តល្បីៗទៅតាមអ្វីដែលបងប្អូនចង់ទស្សនាបាទទៅតាមតម្រូវការចិត្តបងប្អូនបាទចង់មើលរឿងអ្វីក៏មានដែរបាទអូខេចឹងបងប្អូនអូមកសង្កត់តាមបងប្អូនដល់គ្នានឹងចេះទស្សនាហើយបាទគឺខ្ញុំបានបង្ហាញច្រើនមែនទែនបាទអូខេអញ្ចឹងបងប្អូនឃើញនេះមានថៃចិនកូរ៉េបាទឥណ្ឌាហ្វីលីពីនបាទក៏មានទាំងអស់តែម្ដងបាទអញ្ចឹងបាទអូខេបាទអញ្ចឹងបងប្អូនអ្នកគ្នាដែលមើលរឿងដាច់ភាគបាទបងប្អូនអាចចូលមកទស្សនាបានបាទហើយមានតួល្បីល្បីបាទបាទមានតួស្អាតស្អាតល្បីល្បីបាទសម្លេងច្បាស់ HD តែម្ដងបាទអូខេអញ្ចឹងវីដេអូនេះគឺខ្ញុំសូមបញ្ចប់តែប៉ុណ្ណឹងបាទអូខេមួយទៀតតាក់ទងជាមួយនឹងបងប្អូនអ្នកគ្នាដែលចង់ share លុយជាមួយនឹង YouTube បាទចង់មានជំនាញច្បាស់លាស់តាក់ទងជាមួយការលុយជាមួយនឹង YouTube រកបានច្រើនផ្លូវច្រើនច្រកបាទបងប្អូនអាចសិក្សាជាមួយនឹង Team Blogger បាទបាទបងប្អូនបងតែមួយដងទេបាទបងប្អូននឹងសិក្សាហើយថាបងប្អូននឹងទទួលបានការ support ពី Team Blogger បាទមិនចុះតម្លៃ 50% សម្រាប់បងប្អូនទាំងគ្នា15នាក់បាទរួចរាល់ឡើងបាទលេខទូរស័ព្ទតំណង09688289409ឬតាមរយៈ Facebook Page Team Blogger អរគុណ